ស្តីញ៉ុនអរនេះស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញដោយសារតែមានការសំណុំពរខ្ញុំច្រើនមែនទែនដែលឲ្យខ្ញុំនិយាយតាក់ទងជាមួយនឹង Hamster Combat ដែលវាកំពុងតែពេញនិយមខ្លាំងបំផុតអីសម្រាប់កាក់គ្រីបតូមួយនេះដែលបងប្អូនអាចចូលទៅ Farm បានដោយសេរីហើយអត់ចាំបាច់ចំណាយអីទាំងអស់គ្រាន់តែមានគណនី Telegram គឺអាចចូលទៅលេងវាបានហើយចូលមកនេះគឺខ្ញុំនឹងនិយាយខ្លះៗពីវាតាក់ទងជាមួយអ្នកនរអស់គ្នាបកកាត់ជាមានសំណួរសួរថាតើវាជាការខាតបង់ពេលវេលាឬមកក៏វាមានបញ្ហាអីមែនទេសម្រាប់ Hamster Combat ហ្នឹងឬមកក៏វាជា scam យ៉ាចង់ជាដំបូងយើងចូលទៅមើលនៅក្នុង website របស់ Hamster Combat ជាមុនសិនដែលនៅកំពុងតែឃើញនៅក្នុងអេក្រង់នេះដែលវាមាន domain hamstercombat.io នៅក្នុង website នេះបងប្អូនអាចមើលឃើញពី road map របស់ Hamster Combat នៅក្នុងខែ3គេធ្វើគេខ្លះខែ4គេធ្វើគេខ្លះខែ5គេធ្វើគេខ្លះអញ្ចឹងខែ3នេះគឺគេធ្វើ basic game គេមាន mining គេមាន on test ខែ4គឺគេបុកជាមួយ referral system មាន rating មាន daily ខែ5គឺគេធ្វើ special card daily combo partner ជាមួយ blockchain announcement អីចឹងទៅខែ6គឺគេមាន on chain development គេមាន wallet គេមាន web3 free listing quest អីចឹងណាអ្នកនរអស់គ្នាខែ7គឺ token game អីចឹងទៅដល់ពេលខែចូលដល់quarter 3នៃ2024នឹងគឺគេមានអីផ្សេងផ្សេងមកបន្ថែមទៀតដែលនឹងប្រាប់អ្នកនរអស់គ្នា road map របស់គេយ៉ាអញ្ចឹងបងប្អូនអាចឃើញពីX របស់គេឬមកយើងហៅ Twitter ឬមកក៏ Telegram channel របស់គេអញ្ចឹងទៅមួយនៅ Wallpaper នេះគេដាក់ coming soon តែវាមានព័ត៌មានអីច្រើនធំដុំទេ Discord channel និង Telegram អីចឹងទៅនៅក្នុងការចូលរួមលេងជាមួយនឹង Hamster Combat ដែលវាមានវត្តមាននេះបងប្អូនត្រូវតែមានកណ្ដាល Telegram តែគាត់នៅចូលចិត្តទៅលេងទៅហើយយើងហឺតំណាងឲ្យឆេញណាមួយដែលយើងចង់ធ្វើ CEO យើងអាចលេងវាបានដើម្បីទទួលបានកាក់ប្រចាំថ្ងៃដែលគ្រាន់តែបងប្អូនចុចនឹង upgrade ដើម្បីទទួលបានកាក់បន្ថែមទៀតកាន់តែច្រើនអីចឹងដែរតែមុនសម្រាប់ចិត្តលេងខ្ញុំចង់បងប្អូនគិតប្រមាណចំណុចនេះជាមុនសិន Hamster Combat ហ្នឹងគឺទទួលស្គាល់វាពិតជារីកចម្រើនលឿនខ្លាំងមែនទែនដោយសារគេវាគឺជាទីផ្សារដែលខ្ញុំអាចនិយាយបានថាគេបង្កើតឡើងមកចង់ឲ្យវាល្បីមកពីព្រោះគ្រប់គ្នាអ្នកនរអស់គ្នាអាចក្លែមបានម្នាក់រាប់ម៉ឺនរាប់សែនរាប់លានកាក់នឹងធ្វើកាក់ invite ឲ្យគ្នាលេងតតនេះកាន់តែច្រើនហ្នឹងបានកាន់តែច្រើនហើយបើអ្នកនរអស់គ្នាលេងតាមដំណរលេងខ្ញុំខ្ញុំបានកាន់តែច្រើនអីចឹងណាយេហើយ Hamster Combat នេះបានចំណាយលុយនៅក្នុងការធ្វើទីផ្សារលឿនមែនតើមិនថា Telegram YouTube និងបណ្ដាញសង្គមផ្សេងៗទៀតដែលមានអ្នកតាមដានដល់រាប់លានអ្នកមិនគួរឲ្យជឿនៅក្នុងរយៈពេលខ្លីអត់ដល់គេប្រើលុយអបប្រមាណនេះអ្នកនរតែនេះគឺជាវិធីសាស្ត្រដែលខ្ញុំអាចនិយាយបានថាវាគឺជាវិធីសាស្ត្រកន្លងចាស់នៃកាក់មីមខ្វាញ់ដែលគាត់តែងតែធ្វើបែបនេះដោយកាក់ដែលរស់ដោយសារការរំពឹងទៅលើទីផ្សារដើម្បីរស់តែពីច្រើនកាក់ទាំងអស់នេះវាអត់ស្ូវមានតម្លៃប្រមាណទេពីព្រោះយើងគិតតែប្រមាណចំណុចនេះទៅទីមួយបងប្អូនអាចធ្វើការក្លែមវាបានម្នាក់រាប់សែនរាប់លានកាក់រាប់ម៉ឺនកាក់រាប់កោតកាក់ហើយសួរថាតែវាឡើងទីផ្សារតាមណាបើបច្ចុប្បន្នមិនទាន់ឃើញមានបច្ចេកអីទេមានតែបច្ចេកមួយគឺចែកកាក់តែប៉ុណ្ណឹងតែយើងរំពឹងអ្វីទៅដែលវាអាចឡើងទៅលើ exchange ធំធំបាននៅក្នុងការជួញដូរទិញលក់វាបានបើម្នាក់ម្នាក់មានគ្រប់គ្នាអស់ហើយណាទី2 domain របស់ Hamster Combat នេះគឺទើបនឹងបង្កើតឡើងទេដែលយើងចូលទៅឆែកមើលគឺគេទើបតែ register នៅក្នុងឆ្នាំ2024ហើយ domain នេះគឺគេទិញតែមួយឆ្នាំទេគេអត់មានផែនការនៅក្នុងការទិញយូរអង្វែងទេបើសិនជា domain នេះគេគិតថាច្បាស់លាស់ប៉ុនប្រកាសយូរគេទិញយូរអង្វែងពីព្រោះកាលណាយើងបង់មួយឆ្នាំមួយឆ្នាំហ្នឹងដល់ពេលដល់ដល់ឆ្នាំវាបង់គឺយើងត្រូវបង់តហ្នឹងគឺខាតហើយប៉ុន្តែគេអត់មានផែនការនៅក្នុងការបង់បន្តទេខ្ញុំគិតអញ្ចឹងខ្ញុំគិតវាមានបញ្ហាអីមួយគឺគេទិញតែមួយឆ្នាំទេគេទិញតែខែ3ហ្នឹងហើយវានឹងដាច់នៅខែ3នៃឆ្នាំក្រោយនេះឯងយេនេះគឺជាបញ្ហាតាក់ទងជាមួយនឹង domain នៃ Hamster Combat ដែលអ្នកត្រូវតែបានស្វែងយល់ពីវាហើយវាទើបតែបង្កើតឡើងបានតែ3ខែទេវាលឿនមែនទែននៅលើ website នេះដូចយើងឃើញស្រាប់អញ្ចឹងគឺអត់មានសំបីតាទីតាំងរបស់ office ឬមកយើងហៅថា operator ច្បាស់លាស់ទេបើសិនជាជា business គេច្បាស់លាស់គឺយើងដឹងថាទីតាំងរបស់គេនៅណាអីនៅណាព័ត៌មានផ្សេងផ្សេងឯងសំបីតា contact ក៏ឲ្យយើង contact ដែរអ្នកធ្វើការឬមកក៏អ្នកណាម្នាក់ដែលជាម្ចាស់ហ្នឹងគឺយើងអត់ដឹងដូចគ្នាគេអត់ប្រាប់ដូចគ្នា
ហើយសំណួរចុងក្រោយនៅតែសួរដដែលថា Hamster Cambert ហ្នឹង scam អត់ខ្ញុំនៅតែអត់មានចម្លើយសម្រាប់ប្រាប់អ្នកនរគណៈពេលដែល Hamster Cambert នេះវាកំពុងតែ hype ខ្លាំងមែនតើចំពោះបងប្អូនម្នាក់ៗដែលអាចលេងវាបានឥតគិតថ្លៃនិយាយរួមទៅវាអត់មានការទៀនទាឲ្យយើងបញ្ចូលលុយឬមកពាន់មានណាមួយអញ្ចឹងយើងអត់អាចចោទគេថាវា scam បានទេប៉ុន្តែក៏ភ្លេចថារាល់ពេលដែលបងប្អូនចូលទៅលេងហ្នឹង Hamster Cambert គឺបានប្រើប្រាស់ជាមួយនឹង bot Telegram ដើម្បីឲ្យបងប្អូនលេងបានចាប់យកព័ត៌មានឈ្មោះ Telegram របស់អ្នកទាំងអស់គ្នាហើយរាល់ bot របស់ Telegram ដែលគេ develop មកគឺជាទូទៅគឺមានសិទ្ធិនៅក្នុងការ control access រាល់ chat របស់អ្នកនរនៅក្នុង Telegram បានចឹងសម្រាប់អ្នកធ្វើការឬមួយក៏អ្នកដែលគាត់មាន Telegram ចាំបាច់ប្រើប្រាស់ប្រចាំថ្ងៃខ្ញុំអត់ណែនាំឲ្យចូលលេងជាមួយនឹង Hamster Cambert នេះទេហើយនៅពេលដែលបងប្អូនចុចតំណ link ចាក់ដល់ជាមួយការលេងទៅលើ Hamster Cambert ហ្នឹងគឺគេអាចយក IP address និងព័ត៌មាន device របស់អ្នកទាំងអស់គ្នាបានជាមួយនឹងព័ត៌មានមួយចំនួនទៀតនៅពេលដែលយើង click ទៅគឺគេ record ទុកខ្ញុំអត់ទាន់អាចមានផុសតាមបញ្ជាក់ថាវាជា scam ទេប៉ុន្តែខ្ញុំណែនាំបងប្អូនប្រុងប្រយ័ត្នជាមុនហើយកុំចំណាយពេលទៅលើវាច្រើនពេកព្រោះកាលនេះវាជាខ្ញុំខ្វាញ់បើទោះបីជាអនាគតវាឡើងទៅលើទីផ្សារក៏វាចំណាយពេលយូរហើយវាអត់ទៅមានតម្លៃទេអាស័យជាទូទៅគឺពពួកមីមខ្វាញ់ប៉ឹងការរស់ទៅលើ social media ជាចាំបាច់ឲ្យទៅល្បីដែរ anyway អត់មានអីច្រើនទេបើអ្នកនរនេះចង់លេងនៅតែចេះអូខេអាចលេងតាមតំណលីងខ្ញុំបានគ្រឹះនេះពីព្រោះខ្ញុំក៏មាន account Telegram មួយទៀតសម្រាប់ចូលលេងយើងក្លែមក៏យើងក្លែមដែរមួយថ្ងៃអង្គុយក្លែមលេងលេងទុកទៅថាមិនត្រូវថ្ងៃក្រោយយីឡើងទីផ្សារក៏យើងអាចលក់បានលុយមកវិញខ្លះអញ្ចឹងណាគាត់ថាកុំរំពឹងខ្ពស់ពេកចំពោះ Hamster Combat មួយនេះនេះគឺជា advice ខ្ញុំសម្រាប់អ្នកទាំងអស់គ្នាតាក់ទងជាមួយនឹង Hamster Combat នេះវ៉ាអញ្ចឹងវីដេអូចប់អរគុណ